បាទសូមស្វាគមន៍បងប្អូនមកកាន់ការ line នៅតម្រុយឆ្នាំខ្មែរប្រចាំថ្ងៃមកបងប្អូននៅក្នុងតាមដាននៅតម្រុយរបស់ admin សូមបងប្អូនជួយជួយ like ហើយនិង subscribe ជារូបសញ្ញាកណ្ដឹងឲ្យ admin ម្នាក់បងមកដើម្បីនឹងលើកចូលទៅក្នុងទូរស័ព្ទដៃបងប្អូនបានតាមដាននៅតម្រុយរបស់ admin ផងដែរបាទជាដំបូង admin មានលេខតូចពិសេស4ក្រប់សម្រាប់ចែកជូនបងប្អូនគឺមាន4048 10គុណនិង16ចំណែកលេខត្រេងគឺលេខត្រេង48ប៉ុស AD បាទបងប្អូនឆ្លាញ់ពីចិត្តនៅក្នុងណាមួយយកទៅចាក់គ្រប់ម៉ោងគ្រប់ពេលទៅព្រោះភាគរយវាចេញច្រើនដែរសម្រាប់ថ្ងៃនេះបាទចំណែកលេខបន្ទាប់គឺលេខ O បងប្អូនបាទបងប្អូនអាចគឺមានខ្ទង់8ហើយនិងខ្ទង់10ខ្ទង់40បងប្អូនសរុបនៅក្នុងណាមួយបងប្អូនអាចយកទៅអូប៉ុស A B C D ទៅម្ដងទៅព្រោះថ្ងៃហ្នឹងគឺថ្ងៃលេខពិសេសដែរថ្ងៃហ្នឹងបាទចំណែកលេខបន្ទាប់គឺលេខធំបងប្អូនគឺមាន493គុណនិង918គុណនិង146គុណនិង212គុណបាទបងប្អូនឆ្លាញ់ពីចិត្តនៅក្នុងណាមួយយកទៅអូយកទៅចាក់គ្រប់ម៉ោងគ្រប់ពេលក៏ល្អដែរថ្ងៃនេះព្រោះពីរយវាចេញច្រើនបាទចុងក្រោយក៏សូមអរគុណបងប្អូនដែលជួយជួយ like ហើយនឹងតាមដាននៅវីដេអូរបស់មិញពីដើមរហូតដល់ចប់អរគុណជម្រាបលាជួបគ្នានៅវីដេអូបន្តទៀត